ាឆ្ងាញ់អនាម័យមិនចាញ់បរទេសលក់ជូនតម្លៃពិសេសរមករត់ទេទៅគ្រប់ទិសទីអ្នកលក់សង្ហាអតោក្រមុំកំឡោះចោមរមូនមីកុំព្រួយអីណាឆោវីបើអូនទិញពីបងហ្វ្រីជូនមួយបងហ្វ្រីជូនមួយចាអសរដាក់មួយគុជដែរទេមួយចៃនំដាក់ពីរគុជហើយចាលឿងកុំព្រួយឡើយចាំខ្ញុំដាក់ជូនមុនពេលខ្ញុំលក់ជូនបានទាំងអស់ក្រមុំមេម៉ាយមិនរើសមុខទេអ្នកលក់មុខមានមុនស្នេហ៍លក់មិនហត់ទេម្នាក់មួយគុជពីរគុជអ្នកលក់តែគុជតើអូនចង់មកគុជបែបណាប្រមុខជីវ៉ាសុំកុំអៀនណាស្រីតែគុជញ៉ាំបានគ្រប់វ័យសុំអូនកុំភ័យបងលេខបានទាំងអស់គុជសឬក៏គុជខ្មៅដាក់ខ្ទិះដូងទៅអូឆ្ងាញ់អត់តួតែគុជជួយដល់សំរោះអ្នកលក់កំឡោះធ្វើជូនអូនបានធ្វើជូនអូនបានស្រីតែគុជញ៉ាំបានគ្រប់វ័យសូមអូនកុំភ័យបងលេខបានទេ